អឡោកនានីជាទីមេត្រីនៅរសៀលថ្ងៃច័ន្ទទី25ខែមិនិលឆ្នាំ2024កម្ពុជាឡាវបានចរអនុស្សរណៈយោគយល់គ្នាចំនួន7ទៀតដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើកិច្ចការព្រំដែននិងធម្មពលដែលការចរហត្ថលេខានេះត្រូវបានធ្វើឡើងក្រោមអធិបតេយ្យភាពសម្ដេចធិបតីហ៊ុនម៉ាណែតនិងយុរ៉ារដ្ឋមន្ត្រីនៃកម្ពុជានិងលោកស៊ុនសៃស៊ីផាន់ដុននៃយុរ៉ារដ្ឋមន្ត្រីឡាវ កម្ពុជានិងឡាវបានឈានដល់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងគ្នានៃអនុស្សរណៈយោគយល់គ្នាចំនួន7បន្ទាំទៀតដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើកិច្ចការព្រំដែននិងធម្មពលរវាងប្រទេសទាំងពីរការចុះហត្ថលេខាត្រូវបានធ្វើឡើងក្រោមអធិបតីភាពសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងលោកសនសាយស៊ីផាន់ដុននាយករដ្ឋមន្ត្រីឡាវក្នុងដំណើរទស្សនកិច្ចជាផ្លូវការរបស់សម្តេចធិបតីនៅលើទឹកដីឡាវនេះ កិច្ចប្រជុំថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024កិច្ចប្រជុំព្រៀងនៃអនុសាសនៈយុគយលដែលចុះហត្ថលេខាទាំង7នេះរូមមាន1ការផ្លាស់ប្តូរលិខិតតពកកសិកចាំបានលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋរវាងកម្ពុជានិងឡាវ2កំណត់ស្ដីពីការផ្លាស់ប្តូរលិខិតតពកកសិកចាំបានលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋរវាងកម្ពុជានិងឡាវ3កិច្ចប្រជុំរវាងរដ្ឋអធិបតេយ្យកម្ពុជានិងរដ្ឋអធិបតេយ្យឡាវ ស្ដីពីកិច្ចសហប្រតិបត្តិការវិស័យធម៌ពុទ្ធិថ្មី4អនុសាសរណៈនៃការយកយុគយលគ្នារវាងក្រសួងរាយនងធមពុទ្ធកម្ពុជានិងក្រុមហ៊ុនហ្វុងសាប់ថាវិក Seoul Co Ltd អំពីការតាំងធម្មពលបៃតងពីគម្រោង Sekamen 2 Hydro and Wind Power Hybrid Project ក្នុងប្រទេសឡាវមកប្រទេសកម្ពុជា5អនុសរណៈនៃការយោគយល់គ្នារវាងក្រសួងរាយនឹងធម្មពលកម្ពុជាជាមួយក្រុមហ៊ុនចម្រុះ Saisana Group WIS និង Sihan International Joint Development Seoul Ltd អំពីការតាំងធម្មពលគម្រងណាំអ៊ីមូន1 2 Hydro Pump Storage and wind power hybrid project ក្នុងប្រទេសឡាវមកប្រទេសកម្ពុជា6អនុសាសនៈនៃការយកយល់គ្នារវាងក្រសួងរាយនងធម្មពលកម្ពុជាជាមួយអកេសនីឡាវ ERED អំពីការតេញធម្មពលបៃតងពីកម្រង Green Energy Supply of 1000 MW Combination of Hydro Wind and Geo Thermal Project ក្នុងប្រទេសឡាវមកប្រទេសកម្ពុជា7អនុសារណៈនៃការយកយល់គ្នារវាងក្រសួងរាយនិងធំពុលកម្ពុជាជាមួយក្រុមហ៊ុន PSG Corporation Public Company Limited ស្ដេចពីការតេញធំពុលបៃតងពីកម្ពុជាសេកកងផាំ Storeck Power Project ក្នុងប្រទេសឡាវមកប្រទេសកម្ពុជាសូមបញ្ជាក់ដែរថាសម្តេចធិបតីហ៊ុនម៉ាណែតកំពុងដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជា សំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសឡាវ ក្រសួងការបរទេសកម្ពុជាបានកុបបញ្ជាថាដំណើរទស្សនកិច្ចផ្លលកាលរបស់សម្ដេចធិបតីនៅប្រទេសឡាវនាពេលនេះនឹងធ្វើឲ្យកាន់តែស៊ីជម្រៅថែមទៀតនៅដំណាក់ទំនងទ្វេភាគីក្នុងស្មារតីភាពជាអ្នកចិត្តខាងល្អមិត្តភាពជាប្របៃនេះនឹងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងជាអង្វែងរវាងប្រទេសទាំងពីរព្រមទាំងពង្រឹងមូលដ្ឋានគ្រឹះតាមបីវឌ្ឍនភាពនិងវិបលភាពសម្រាប់ផលប្រយោជន៍ របបប្រជាធិបតេយ្យនៃប្រទេសទាំងពីរកម្ពុជានិងឡាវបានបង្កើតតំណែងតំណងការទូតជាផ្លូវការនៅថ្ងៃទី15ខែមិថុនាឆ្នាំ1956តំណែងតំណងកម្ពុជានិងឡាវត្រូវបានលើកកម្ពស់ជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងក្នុងឱកាសទស្សនកិច្ចផ្លូវការរបស់នាយករដ្ឋមន្ត្រីឡាវនៅកម្ពុជានៅថ្ងៃទី12-13ខែកញ្ញាឆ្នាំ2019